អរគុណហើយថ្ងៃនេះចង់ជំរាបបងប្អូនបង្ហាញបងប្អូនឲ្យបានយល់តិចបងប្អូនខ្លះក៏ដឹងថានៅពេលដែលយើងចង់រកស៊ីយើងចង់រៀនជំនាញអីត្រូវអញ្ចឹងចង់បង្ហាញរំលឹកបងប្អូនបន្តិចឲ្យបងប្អូនបានយល់ច្បាស់គេហៅថាមានជំនាញគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិឬក៏ហៅថា International Business Management អញ្ចឹងជំនាញនេះគឺជួយឲ្យបងប្អូនខ្លាយទៅជាអ្នករកស៊ីប្រកបបែប Standard តាមរយៈការបណ្ដុះបណ្ដាលអ្នកបន្តវេនខ្លាយទៅជាសហគ្រិនជំនាន់ថ្មីបែប Standard អញ្ចឹងការរៀនជំនាញនេះគឺរៀនដូចគេដែរ4ឆ្នាំដូចគ្នាប៉ុន្តែនៅជំនាញមួយនេះនៅវិទ្យាសាស្ត្រ CEO គេមានចំណុចឆ្នាំមួយថ្នាក់គេហៅថា Life Transformation Program ដែលមានជំនាញខ្លះប្រែជីវិតរបស់យើងតាំងពីការស្លៀកពាក់ការរៀបចំខ្លួនដេកដើរឈើអង្គុយហ្នឹងគេមានការបណ្ដុះបណ្ដាលហើយមានការបំពាក់បំពន់នៅ ជំនាញភាសាចិនជំនាញភាសាអង់គ្លេសភាសាទាំងពីរនេះគឺបង្រៀន4ឆ្នាំពេញដែលឡែកឆ្នាំសិក្សាបន្ទាប់គេបានបណ្ដុះបណ្ដាលនៅជំនាញជាច្រើនដែលពាក់ព័ន្ធនឹងការរកស៊ីរាប់ចាប់តាំងពីគណនីជំនាញគេថា logistics បាទជាច្រើនដែលបំពាក់បំពន់ដល់ប្អូនប្អូនដែលចង់ខ្លាចជាអ្នករកស៊ីចូលនឹងគឺត្រូវតែម្ដងជំនាញ ថ្នាក់បញ្ញាបត្រគ្រប់គ្រងអាជីវកម្មអន្តរជាតិនេះដែលលោកគ្រូធំអមសេនប្រាលោកបង្កើតឡើងនៅវិទ្យាសាស្ត្រ CEO នេះគឺជាថ្នាលបណ្ដុះបណ្ដាលដល់សហគ្រិនបន្តវេនដែលខ្លួនចង់ខ្លាចជាអ្នករកស៊ីខ្លាចជាអ្នកមាននៅថ្ងៃអនាគតក្នុងវ័យ 30 ឆ្នាំឬក៏ចង់ទៅស្នងបាទអាជីវកម្មពីអាណាព្យាបាលអញ្ចឹងជំនាញមួយនេះបើបងប្អូនបងប្អូនចង់ច្បាស់បងប្អូនអាចមកសួរព័ត៌មានបន្ថែមនៅវិទ្យាសាស្ត្រ CEO គាត់ចង់បញ្ជូនថា ជាសន្តិអេនៅឆ្នាំនេះអូនបងអាចមកទទួលអាហារូបករណ៍10កន្លែងពីលោកគ្រូធំអមសេងបារាបានអរគុណចង់មានរៀនរកស៊ីចង់រកស៊ីរៀននៅវិទ្យាស្ថាន CEO សម្រាប់ឆ្នាំសិក្សាថ្មីលោកគ្រូធំបណ្ឌិតអមសេងបារានឹងដកអាហារូបករណ៍ថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិរយៈពេល4ឆ្នាំពេញចំនួន10កន្លែងសម្រាប់សន្តិអេ